ចង់និយាយថាអ្នកនៅផ្ទះម៉ោង9ដេកឯងអ្នកដើរលេងឆ្លងឆ្នាំម៉ោងប៉ុន្មានចូលទេហើយក៏តើក៏មិនទាន់ទៅដល់កន្លែងដើរលេងទេណែណែអ្នកនៅផ្ទះហ่ะមានខ្នើយមួយដែលតុនមានខ្នើយអោពីរតុកតាពីរទៀតដេកមកឆ្ងាញ់អត់មានពេលវេលាដើរលេងឆ្លងឆ្នាំឯងព្រោះអត់លុយហ៎អត់លុយឯងមានណាគេបួដើរលេងទៀតឯណាមួយ ខ្លាច bye bye ស្អែកឡើង2026ខែ1ថ្ងៃ1ដើរលេងសប្បាយអត់ចោះខ្ញុំមិនទៅទេព្រោះអីអត់មានអ្នកណានាំខ្ញុំដើរលេងជីវិតឯកាហ្មង bye bye ដេកហើយអ្នកនៅផ្ទះដេកហើយម៉ោង9ដេក okay ស្អែកឡើង។